ជំរាបសួរពុកម៉ែបងប្អូនលោកតាលោកយាយប្រិយមិត្តទាំងអស់ដែលនិយមតាមដានព័ត៌មានចំណេះដឹងតាក់ទងទៅនឹងសុខភាពតាមរយៈបណ្ដាញសង្គម YouTube បាទថ្ងៃនេះខ្ញុំសូមអនុញ្ញាតជម្រាបជូនពុកម៉ែបងប្អូនក៏ដូចជាប្រិយមិត្តទាំងអស់តាក់ទងទៅនឹងអត្ថប្រយោជន៍មួយចំនួនដែលដើមមីខ្មោចបាទអាចជួយព្យាបាលជំងឺដូចជាអាការៈចុកពោះបាទរាកមូលចុកឆ្អល់បាទជឹងពុកម៉ែបងប្អូនយកដើមមីខ្មោចនេះយកមកព្យាបាលបាទយកមួយកណ្ដាប់ដៃហើយយកមកដាំទឹកចំនួនកន្លះលីត្ររំងាស់ ហើយវាចិញ្ចៀតរយៈពេល10នាទីមក20នាទីដើម្បីយកមកទទួលទានបាទ មកបន្តពីពុកម៉ែបងប្អូនបានទទួលទានវារយៈពេល10នាទីឬក៏5-10នាទីលើសខ្វះអាការៈដែលនៅរាកនៅចុកពោះនៅឈឺពោះហ្នឹងគឺថា បាទភ្លាមៗតែម្ដងមួយទៀតសម្រាប់ពុកម៉ែបងប្អូនដែលមានបញ្ហាស្គមរៀងរៃបាទចង់ឡើងគីឡូចង់ធាត់នឹងគេនឹងឯងដែរបាទខំពើខំទទួលទានបាយច្រើនៗប៉ុន្តែអត់ឡើងគីឡូសោះបាទឆ្ងល់ខ្លួនឯងមិនដឹងជាមកពីមូលហេតុអ្វីអញ្ចឹងពុកម៉ែបងប្អូនកត្តាទាំងអស់នេះគឺមកពីពុកម៉ែបងប្អូនមានសត្វអត់ច្រើន បាននៅក្នុងពោះនៅក្នុងពោះវៀនឬក៏នៅក្នុងកាពះបាទដូចជាសត្វព្រូនជាដើមហើយដូច្នេះពុកម៉ែបងប្អូនអាចយករឹសមកមីងខ្មោចនេះបាទយកទៅចំនួនដល់5ឬក៏6ឫសបាទយកទៅដាំដើម្បីទទួលទានទម្លាក់សត្វព្រូនការដាំនឹងគឺយើងដាំទាំងស្រស់ស្រស់អញ្ចឹងក៏បានដែរបាទយើងដកមកហើយយើងលាងទឹកឲ្យស្អាតចំនួន 5 ឬក៏ 6 កន្លែងយើងយកមកដាំឬក៏មួយទៀតយើងអាចយកទៅហាលបាទហាលឲ្យស្ងួតសិន បន្ទាប់មកគឺយើងយកមកដាំទឹកទទួលទានការទទួលទានគឺមួយថ្ងៃ3ដងទៅ4ដងបាទទោះបីបានមុនពេលបាយបាទពេលព្រឹកពេលថ្ងៃត្រង់ឬក៏ល្ងាចជារួមគឺយើងទទួលទានវាមុនពេលឲ្យយើងបាយណាហើយការចាប់ដាំទទួលទានរយៈពេល 2-3ថ្ងៃគឺសត្វព្រូនឬក៏សត្វល្អណាសត្វល្អទាំងអស់នោះគឺនឹងធ្លាក់មកហើយអញ្ចឹងគីឡូនឹងចាប់ដើមឡើងសាច់ឡើងអីធំណាមកវិញណា ຈຶ່ງການຕຕួតຕຽນນັ້ນຄືວີມັນບານກຳນົດថ្ងៃນຸເຕບາສິສອງຕໍ່ເລືອປຸກແມ່ບ້ອງບ້ອນຈ້ອງຕຕួតຕຽນບາສັນຈະອ້າຍຖ້າລັງກິໂລຄັ້ງໃຫ້ນັ້ນຄືຍັງຊົບກໍບານແຕ່ບາສັນຈະມັນຕອນລັງກິໂລຄັ້ງເດຍັງອ້າຍບັນຕໍຕຕួតຕຽນວີຮົດຕິດໂຕບາມາຕັດປີອັດຕິດຫຼືກໍມາຄາຍໂຕບາອັນຈຶ່ງແຕກຕອງຕໍ່ນັ້ນດາມມີຄມາຍໄດ້ຄືມີສະຫຼະສໍາຄັນມັນແຕ່ນຊ່ວຍຕ
chưa bán bán đây bà còn tới dừng cho ta đâm tụi tiền ta cứ chia sát loài làm to hay bánh hà cắt bố bỏ nó nông rồi có bỏ hàng kra có đòi và hay mùi tiết cứ ai bánh sát chết bự mà chứ bự cụ bập hết bánh hà là liệu rồi có chứ bà bà bốc mai bóng bón dấu ta đâm tụi tiền cho cứ viên ai chưa bán bán mà rồi phía rồi tầm đoàn và chân vị tổ chân miền tập năng ở cùng chân bốc mai bóng bón đã chân này bị liệt em mình lại mọc tàn tàn vị tổ khi bạn bị đâm chọc chỉ trong coi xong chú ý xe hay chụp subscribe mùi phong đồng bây tự tụt bàn vị tổ thamay thamay bình thay tiền xong ở cùng. Thank you.